ងទាំងមុងអូនផ្លែកមានរឿងអ្វីទៅឬសង្សារបើគេធ្វើឲ្យឈឺទីថៃគេខូចនឹងមិនសមនឹងស្រីចុះហើយអ្វីមិនសាបដូរថៃឬចាំដល់គេនោះសំបីធ្វើបាបបានមុនក្រែងដឹងគេនោះខលខូចទំលាប់មានស្រីអ្វីនៅតែអភ័យមនុស្សប្រងបែបនេះគ្រាន់ចង់សួរមិនបានវិញឆេងតែគេធ្វើនឹងគឺធ្ងន់ពេកហើយកាន់ចិនទៅឈប់គិតនោះនៅបងរងចាំបែកពីគេទៅនៅចាំផ្លូវគេដល់ណាគេឈាមនោះនោះសារមិនស្មោះនឹងស្នាចិត្តទៅកុំងងទៀតអីបែកពីគេទៅគេហ៊ានជាដូចមនុស្សស្រីកាត់ទីមុំថ្លៃតើអូនគិតអីដៃមនុស្សាវាបើសិនបងគឺជាអូនវិញបងនឹងដើរចេញក៏មិនត្រាមាកាន់ចិនទៅជីវាមានបងចាំថែស្រីបែកពីគេទៅនៅចាំផ្លូវគេដល់ឡាគេជាមនុស្សមួយសាកមិនស្មោះនឹងស្នេហ៍ចិត្តទៅកុំងងទៀតអីបែកពីគេទៅបើសិនជាអូនធំស្រឡាញ់បងជីវិតបងស្រស់បំប្រងជាជាបងអូនមានក្តីសុខបែកពីគេទៅនៅចាំផ្លូវគេដល់ណាគេជាមនុស្សស្មោះនឹងស្នេហ៍ជាមនុស្សសាវាសង្សារពីបីចាំអីទេដាច់មិនឆ្លៀតមកជាតទៅលើធ្វើក្វាយមនុស្សចាំស្មោះនឹងស្រីកាត់ចិត្តទៅកុំងងទៀតអីបែកពីគេ